ជំរាបសួរបងប្អូនជាទីគោរពខ្ញុំចិនជុនត្រឡប់មកវិញជាថ្មីម្ដងទៀតហើយជួបបងប្អូននៅក្នុង ดีบ่าวๆឥឡូវយើងមកដល់វគ្គនេះគឺយើងចូលមកដល់គោលតំបងវែងតំបងចុងមួយគោលទី5របស់យើងហើយគោលទី5មានឈ្មោះថាវាយលុកគឺវាយពុះពីលើចុះក្រោមត្រង់ពុះពីលើចុះក្រោមត្រង់ណាហ្នឹងហើយពុះពីលើចុះក្រោមត្រង់អូខេយើងប្រើអានេះប្រើដៃនេះបើសិនជាក្នុងករណីខ្លះយើងអាចក្តាប់បាន ប៉ុន្តែភាកច្រើនចាស់ៗគាត់ឲ្យកាន់កំឲ្យកំឲ្យយើងក្តាប់ជាយើងក្តាប់ដើម្បីយើងត្រៀមខ្លួនពេលដែលវាយទៅលុកទៅលើគេជួនកាលគេរូតដំបងមកវាយមកលើដៃយើងពេលយើងកាន់អញ្ចឹងវាត្រូវដៃយើងតែកាន់ចេះភាកច្រើនគឺអត់ត្រូវដៃយើងទេណាអូខេបងប្អូនស្ទន់ឡើងហ្នឹងណាហ្នឹងហើយមិនខ្ញុំមិនពិបាកពន្យល់បងប្អូនច្រើនណាស់ឡើយហ្នឹងអូខេវាយអញ្ចឹងហ្នឹងហើយវាយអញ្ចឹង អូអាក្រោយនេះខនត្រូលកាច់ចកោតណាយ៉ាត់វាបុកផ្លោតខ្លួនឯងហ្នឹងប្រយ័ត្នមែនទែនវាយមកគឺអាក្រោយនឹងប្រយ័ត្នហ្នឹងអាហើយមានស្នៀកខ្លះយើងអាចវាយវាយពីលើដូចគ្នាពេលវាយពីលើជៀសវាងត្រូវពងយើងវាយពីលើយើងទៅទុនទុនចុះក្រោមណាទុនចុះក្រោមខ្ញុំបន្តិចទាំងអីប៉ុន្តែឥឡូវនេះខ្ញុំអត់ប្រាប់ដល់នោះទេខ្ញុំគាន់តែប្រាប់ត្រឹម
Okay, snit cool tea pram, yay lock, I'm not here pee. Nhiệt cố thì prám, vì lúc đồng nát thì buồn. Tiết Okay, bong bong ok video này bạn mà đầu tiên mình chọn hãy ok con chân xong rạp cả tạm đàn video này mà đầu phê là lần này ok ឥឡូវយើងមិនចប់វីដេអូនេះជាមួយគ្នាមុននឹងបញ្ចប់ខ្ញុំបាទក៏សូមជូនពរឲ្យបងប្អូនមានសុខភាពល្អរកពទានមានបានគ្រប់ក្រុមគូសាទាំងអស់គ្នាហើយឲ្យសូមនៅតែបន្តជួយខ្ញុំក្នុងការឧបត្ថម្ភជាមួយខាង IVN នៅលេខទូរស័ព្ទដើម្បីខ្ញុំមានកម្លាំងមានថវិកាដើម្បីបន្តការផលិតវីដេអូមេរៀនតទៅទៀតហើយក៏សូមឲ្យបងប្អូនជួយចុច Like Subscribe អ្នកថ្មីសម្រាប់មិនទាន់ Subscribe សូមជួយចុច Subscribe ខ្ញុំ Channel ខ្ញុំផងឈ្មោះ Cambodia Warrior នេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតណាបងប្អូនតាជម្រាបលីបាយបាយជួបគ្នាវីដេអូក្រោយតា